ែទៅភ្នំនោះដូចវិធាដូចបោលវិធាអញ្ចឹងចូលស្នងឯនោះនេះម៉ោងស្មើទេទៀតលុយដល់ហ្នឹងឃើញហមហ្នឹងទៅទៅពីនៅតាមដងផ្លូវនៅស្រុកវាលវែងThank you.
យន្តជាទីមេត្រីច្បាស់នៅទីនេះដែរគឺមានទឹកភាពស្រស់ត្រកាលចាល់កាត់ត្រជាក់មែនតើផ្លូវអន្ទងអាំងអញ្ចឹងតែគេចំណាំនិយាយផ្លូវអន្ទងអាំងនៅទីនេះការចេះដឹងរបស់យើង